ប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លែកផ្លែកនៅជំនាញពិភពលោករបស់ត្រទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកផ្លែកមុនដំបូងគឺតកតងទៅនឹងពិធីបុណ្យបង្ហោះខ្លែងខ្នាតធំបានលេចវត្តមានជាលើកដំបូងនៅក្នុងទីក្រុងបេកឡាំងខូបលើកទី7នៃពិធីបុណ្យបង្ហោះខ្លែងដ៏ធំបានបង្ហាញវត្តមាននៅក្នុងទីក្រុងបេកឡាំងដោយធ្វើឡើងនៅទីលាន Tempel Hofferfell នៃប្រទេសអាល្លឺម៉ង់អ្នកចូលរួមបង្ហោះខ្លែងមកពីជុំវិញទ្វីបអឺរ៉ុបបានបង្ហាញពីទឹកដៃនៃការបង្កើតម៉ូដខ្លែងដ៏អស្ចារ្យរបស់ពួកគេនិងបានបង្ហោះទៅលើអាកាសជាមួយនឹងខ្យល់បោកបក់ខ្លាំងរូបខ្លែងតំណាងសត្វជ្រូកនិងខ្លាឃ្មុំបានហោះឡើងហើយសំបីតែសត្វដាយណូស័រក៏បានលេចរូបរាងនៅលើមេឃនៃទីក្រុងបេកឡាំងផងដែរនៅក្នុងតំបន់យោធាបែបប្រវត្តិសាស្ត្រទីលាន Tempel Hofferfell គឺជាសួនច្បារដ៏ធំបំផុតនៅក្នុងពិភពលោកដែលមានទំហំ355ហិកតាប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីបងប្អូនមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លែកផ្លែកទី2ជាបន្តគឺតកតងទៅនឹងកសិករម្នាក់បានចិញ្ចឹមក្តាមនៅទន្លេយ៉ាងឆេងបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការប្រមូលផលក្តាមប្រភេទម្យ៉ាងដែលមានរោមនៅក្នុងប្រទេសចិនគឺជាអាហារដ៏ឆ្ងាញ់បំផុតដែលប្រជាជនចិនចូលចិត្តបរិភោគនៅរដូវស្លឹកឈើជ្រុះក្តាមដែលល្អនិងថ្លៃបំផុតគឺមានប្រភពមកពីទន្លេយ៉ាងឆេងភាគខាងកើតប្រទេសចិនប្រភេទត្រីផ្ទងសមុទ្ររីបននិងក្របពោតត្រូវបានគេប្រើប្រាស់ដើម្បីធ្វើជាចំណីក្តាមកសិករម្នាក់នៅខេត្តជៀងស៊ូភាគខាងកើតប្រទេសចិនបានបង្ហាប់ឲ្យដឹងថាលោកបានបើកអាងចិញ្ចឹមក្តាមអរិយាពេល20ឆ្នាំមកហើយមកទល់ពេលនេះលោកមានវ័យចាស់ណាស់ទៅហើយសរុបទាំងអស់កសិដ្ឋានរបស់លោកមានទំហំ 16.5 ហិកតាដែលមានក្តាមជាង50,000ក្បាលកាលពីឆ្នាំមុនលោកអាចរកចំណូលបានប្រហែល145,520ដុល្លារសហរដ្ឋអាមេរិកចេញពីកសិដ្ឋានចិញ្ចឹមក្តាមមួយនេះហើយក៏អាចរកប្រាក់ចំណេញបានប្រហែល58,206 ដុល្លារសហរដ្ឋអាមេរិកផងដែរកសិករខាងលើបានបង្ហើបទៀតថានៅឆ្នាំនេះក្តាមរបស់យើងគឺពិតជាមានគុណភាពល្អព្រោះអាកាសធាតុហើយសីតុណ្ហភាពល្អស្របពេលជាមួយគ្នាជារៀងរាល់ព្រឹកខ្ញុំតែងតែដាក់ចំណីក្តាមកន្លែងចិញ្ចឹមក្តាមយ៉ាងឆេងមានប្រវែង113គីឡូម៉ែត្រការ៉េទឹក1/10នៃបឹងនេះត្រូវបានគេប្រើប្រាស់ដើម្បីចិញ្ចឹមក្តាមហើយឆ្នាំមុនយើងប្រមូលផលបានចំនួន1,500តោនប្រិយមិត្តទូទាំងអ្នកជំនាញទីមេត្រីសម្រាប់វីដេអូផ្លែកផ្លែកទី3ជាបន្តគឺតកតងទៅនឹងការបញ្ជូនមនុស្សយន្តទៅស្រាវជ្រាវនៅបាតសមុទ្រដើម្បីស្វែងរកក្រៃនិងវត្ថុមានតម្លៃអ្នកវិទ្យាសាស្ត្រសញ្ជាតិណូវេបានបញ្ជូនមនុស្សយន្តទៅបាតសមុទ្រជម្រៅ 2,500 ម៉ែត្រដើម្បីស្វែងរករ៉ែមានតម្លៃនិងកម្របំផុតនៅលើផែនដីរ៉ែដ៏កម្រទាំងនោះគឺជាវត្ថុធាតុដើមដើម្បីផលិតរបស់ទំនើបទំនើបដូចជាអេក្រង់ smartphone មេដៃ camera lens និងម៉ាស៊ីន thought x-ray ជាដើមអ្នកវិទ្យាសាស្ត្ររូបនេះរំពឹងថាការស្រាវជ្រាវនេះអាចនឹងស្រាយចម្ងល់ថាហេតុអ្វីតំបន់មួយចំនួនមានសារធាតុរ៉ែពួកវាបដូរទីតាំងដោយរបៀបណាហើយការរករ៉ែអាចបំផ្លាញប្រព័ន្ធអេកូឡូស៊ីយ៉ាងដូចម្តេចខ្លះ